សញ្ជាតិអាមេរិកត្រូវដណ្ដើមខ្សែក្រវ៉ាត់គ្រុឌគុណខ្មែរដែលខ្សែក្រវ៉ាត់នេះគឺពីព្រះរាជាណាចក្រកម្ពុជាទៅហើយរបូតមួយគ្រឿងហើយដោយកីឡាករនីរបស់កាណាដាអាចដណ្ដើមបានក្រោយទទួលជ័យជំនះលើកីឡាករនីកម្ពុជាអេយ៉ានុនបានគុណគ្រូរួចហើយការត្រៀមលក្ខណៈគ្រប់យ៉ាងរួចហើយអាយ៉យដូចជារៀងធំបាទមិនដូចជារៀងធំមិនធំតែហ្មងបងប្អូនហើយបាទធំតែហ្មងតែខ្ញុំមែនតើទៅបើសិនជាឡៅចន្ទ្រាគាត់គាត់អាក្បាច់ចាស់របស់គាត់ណាអាចចូលគៀកវាយកែងក្នុងនិយាយពីសម័យឃើញតែស្អាតណាតើគាត់ធ្វើបានទេអត់នោះបាទឥឡូវចាប់ផ្ដើមតែម្ដងបាទបង្គោលក្រហមឡៅចន្ទ្រារបស់កម្ពុជាបង្គោលខៀវ Hon Jackson របស់អាមេរិក3ទឹកដណ្ដើមខ្សែក្រវ៉ាត់បាទគាត់ស្ដាំរបស់ Jackson លោកស្ដាំរៀងថើថើមើលអេឡង់វៃរបស់ Jackson ចុះបាទខ្ញុំគាត់មើលឃើញគាត់បាទដៃជើងរបស់គាត់វែងវែងចន្ទ្រាទាត់ឆ្វេងរៀងតឹងទំហឹងមុននឹងតឹងជាងមុនតែហើយដកថយតិចតិច Jackson ធំមែនតើធាក់ឆ្វេងចន្ទ្រាបាទកលៀសខ្លួនកិច្ចមិនឲ្យធាក់ឲ្យចំភ្ញាក់ទេគាត់ក្រោមយកស្មងរង Jackson យល់យល់ខ្លួនទៅបាទដៃចេញទៅថើថើលោកឆ្វេងបែបលឿនបាទដរិចបានលឿនចន្ទ្រាកំពុងស្ទង់មើលដែរ Jackson ទាត់ក្រោមចន្ទ្រាទាត់ក្រោមវិញចទល់ក្រោមមុំដូចគ្នាទេទាត់ក្រោមម្ដងទៀតពី Jackson លោកស្ដាំថែមឆ្វេងបែបបាត់កែងចន្ទ្រាចូលចាប់ចាប់បានហើយចាប់បានហើយកែងក្នុងបានអត់មើលទៅបាទកលាស់កាច់កលាស់កាច់ឥឡូវនេះលៀនខ្លួនចេញមកក្រៅសង្វៀនបន្តិចលូនចូលទៅវិញចាប់ភ្ញែកផ្អែកនឹងសង្វៀនកិច្ចកលាស់មកម្ដងទៀតរបេះចេញពីគ្នាចន្ទ្រាមូចកេះខោបន្តិចតាមទម្លាប់របស់ខ្លួនគាត់ស្ដាំមួយជើងបាទរអិលជើងដួលខ្លួនឯង Hon Jackson ធាក់ឆ្វេងចាប់ជើងបានមិនទាន់ច្រឡោតទេបាទពីឡៅចន្ទ្រាទៅគឺនៅគិតបន្តិចសិនបាទរោគមើលមុំប៉ុណ្ណារហ័សប៉ុណ្ណាក្រាស់ប៉ុណ្ណាលឿនប៉ុណ្ណាបាទស្នៀតមានច្រើនប៉ុណ្ណាដែរដកថយតិចតិច Jackson ចូលធាក់មួយមួយបាទរេរមបន្តិចក៏លែងខ្លួនម្ដងប្រុងចេញឆ្វេងម្ដងប្រុងចេញស្ដាំទឹកមកជើងភឹងវរមួយទៀតកិច្ចផុតទាំងពីរស្នៀនឡៅចន្ទ្រាញញឹមឲ្យគូប្រកួតរបស់ខ្លួនបន្តិចចូលវៃដងខ្លួនបាទចូលពោះបដៃពេញឆ្វេងបាទចូលមកជើងឆ្វេងសងមកជើងស្ដាំបាំងជាប់គ្នាថយក្រោយបន្តិចចាប់ផ្ដើមហើយចាប់ផ្ដើមហើយបាទសំលេងសលៃសំលេងស្គមកំពុងតែទូងនឹងថែមបន្ថែមទាត់ក្រោមពី Jackson ចន្ទ្រារំកិលចូលតិចតិច Jackson ធាក់ចោលមួយបាទញោចញោចដើម្បីចន្ទ្រាប្រយ័ត្នខ្លួនទឹកមួយជើងអាយយបោះលើទៅជាមួយជើងថែមម្ដាយទៀតរបស់ Jackson ចន្ទ្រាចន្ទ្រារកទំនុកវិញម្ដងព្រោះ Jackson បានបានតែមត្រង់ថាខ្ពស់វែងល្អណាស់បាទខ្ពស់វែងល្អណាស់ហើយណាមួយដេកចាំវាយក្នុងស្រុកទៀតបាទចូលគៀកទឹកឆ្វេងទឹកស្ដាំសងរោគជាប់ដូចគ្នារោគជាប់ដូចគ្នាចន្ទ្រាសេរីអាយ៉ាថយក្រោយតិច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  Jackson រំកិលចូលទាត់ជើងក្រោមទាត់ជើងក្រោមហើយក៏ញោចទឹកលើអែនបន្តិចផុតចំចុងមេជើងបាទយល់យល់លើទាត់ក្រោមម្ដងទៀតចន្ទ្រាកំពុងយកកំពុងយកទាត់ឆ្វេងសងស្ដាំណែចូលប្រឡោះចកេះរៀងខ្លួនថយថយទួលដៃទួលដៃ Jackson ចូលគៀកវាយដៃបោះឆ្ងាយឆ្ងាយតែបែបយឺតយឺតតែធ្ងន់ធ្ងន់ចន្ទ្រាទាត់ឆ្វេងដកថយទៅ Jackson សវ៉ាចូលយីចាប់តែម្ដងចប់ទឹកទី1អាយ៉ាបាទត្រូវតែប្រយ័ត្នប្រយែងបន្តិចហើយបែបនេះយើងឃើញថា Jackson របស់សហរដ្ឋអាមេរិកមានដៃទាំងឆ្វេងទាំងស្ដាំល្អជើងក៏ល្អបាទហើយជង្គង់ក៏ចេះប្រើបាទនៅឡើយតែការវាយកែងថាយ៉ាងណាទៅហើយក្នុងមួយទឹកម្ដងគឺអញ្ញាកដាលប្រមូលក្រដាស់បន្ទុកពីចៅក្រមនេះគឺជាការប្រកួតពីទីក្រុង Tacoma Washington State សហរដ្ឋអាមេរិកបាទដែលនាំមកជូនដោយវឌ្ឍនៈ Brewery ដែលមានស្រាបៀរគ្រុតស្រាបៀរគ្រុត Light ភេសជ្ជៈកីឡា V Active ទឹកពិសាប្រណិត V Active និងភេសជ្ជៈពៅកម្លាំងគ្រុតបាទបាទទទួលជ័យជំនះខាងកម្ពុជាគឺខ្សែក្រវ៉ាត់មួយគ្រឿងទឹកប្រាក់បន្ថែមពីលើថ្លៃខ្លួនគឺ15លានរៀលពីអ្នកអង្គការសំអាងវឌ្ឍនៈឥឡូវបន្តការប្រកួតក្នុងទឹកទី2មាន3នាទី Hon Jackson មកគោលខៀវរបស់អាមេរិកចេះទាំងសកលចេះទាំងសេរីចេះទាំងយូជិតស៊ូចូលចាប់ ចាប់បានរុញភ្ញាក់ទៅនឹងជ្រុងរំកើមកវិញបន្តិចចន្ទ្រាដូរមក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 ឲ្យខាងជេកសុនផ្អែកវិញម្ដងឥឡូវជេកសុនពវល់ឲ្យចន្ទ្រាផ្អែករិញវិញម្ដងអូចន្ទ្រាកំពុងចង់ពវល់មកដែរតែជេកសុនមើលទៅដូចជាធំបាទធំអញ្ចឹងគាត់ពោបយកទៅតែម្ដងបាទយកកម្លាំងរុញពោប Mostly outside of the clinch. ដកថយមិនទុកឆ្វេងរបស់ចន្ទ្រាថែមឆ្វេងម្ដងទៀតផ្លាតបន្តិចចាប់ពោបផ្អែកនឹងសង្វៀនម្ដងទៀតហើយជេកសុនឡើងជង្គង់រួចអត់បាទចន្ទ្រាក៏ព្យាយាមលើកជើងរារាំងដើម្បីកុំឲ្យឡើងជង្គង់ពិបាកបាទដើម្បីឲ្យឡើងជង្គង់ពិបាកជង្គង់គោះគោះជេកសុននៅព្យាយាមឡើងមួយមួយបាទចំកោងខ្លួនបន្តិចឡើងជង្គង់រួចអត់អញ្ញាកដាលញែកម្ដងទៀតហើយមួយនាទីកន្លងផុតទៅនៅក្នុងទឹកទី2ទាត់ឆ្វេងរបស់ចន្ទ្រាលំបើកឃុំមួយហ៎បាទឲ្យតែពីរបីដងទៀតជេកសុនឲ្យពិបាកឥឡូវទាត់ក្រោមពីជេកសុនញោះទាត់ញោះចន្ទ្រាយកទាត់ឆ្វេងយកស្មងរងចូលស្ដាំម្ដាយផ្លាតច្មោះបន្តិចតាមទាត់ស្ដាំចូលចាប់ចាប់បានបាទកែញែកចេញអត់រួចទេបាទពវល់ខ្លួនពវល់ខ្លួន Especially Cambodia. ជង្គង់ចន្ទ្រា Sharp clinch. ជេកសុនរុញមកទៅចេញចន្ទ្រាដាក់ឲ្យផ្អែកនៅកន្លែងនឹងទៅមកជង្គង់ចន្ទ្រាអូពវល់មកវិញល្បេះចេញពីគ្នាហើយ And tried to បាទល្បេះចេញពីគ្នា in the clinch, but with no ជែកសុន success. ដើរចូលយកដៃចិត្តព្រៀបបាត់កែងមួយអូយចិត្តដល់អត់ដល់ទេបាទបាទបាទចិត្តដល់ទេពាក់កណ្ដាលផ្លូវហើយបាទដើរជង្គង់គោះក្រោមក្រោមផ្អែកទៅទៀតហើយផ្អែកនឹងសង្វៀនទៀតហើយអញ្ញាកដាលយែចេញអូហូយបាទបន្តការប្រកួតគិតត្រឹមពេលនេះឃើញថាផ្លែមួយមួយធុនធុនបាទយាជើងប្រុងទាត់ខាងនោះវៃពីដៃមកវិញបាទកិច្ចផុតបោះឆ្វេងចូលពេញមួយពីឡៃចន្ទ្រាបាត់ដៃឆ្វេងបានល្អណាស់បាទ Jackson Jackson កំពុងរហ័សរហួនដើរចូលវិញទឹកឆ្វេងកាត់ពីឡៅចន្ទ្រាមួយទៀតផ្ដាច់ចង្វាក់ Jackson ទៅទៀត Jackson ទៅទៀតចន្ទ្រាកាត់បានអត់អត់បានទេលើកនេះច្បាមចាប់ច្បាមចាប់បានមកយើងជង្គង់ Jackson អូយពវល់ពវល់ពវល់ជង្គង់ Jackson ពវល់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 តែពីក្រោយពីក្រោយជង្គង់មួយទៀតអញ្ញាកដាលថាក៏បំបែកចេញពីគ្នាទៅអូហូយអត់បានទេបាទចាប់ស្អិតល្អមែនទេបាទចាប់ស្អិតល្អណាស់ Jackson នេះបាទដូរឲ្យឡងបន្តិចដូរឲ្យឡងបន្តិចចន្ទ្រាចូលគៀកប្រុងច្បាមវាយកែងប្រុងច្បាមវាយកែងតែ Jackson នោះមានក្បាច់ខ្វែងដៃខ្វែងជើងណាពិបាកពិបាកមែនទេជង្គង់ Jackson មួយទៀតហើយចាប់ជង្គង់ចន្ទ្រាវិញបាទផ្អែកនឹងសង្វៀនបន្តិចជង្គង់ចន្ទ្រា But I feel like ចាក់ផលផលជង្គង់ចន្ទ្រាចូលទៅគៀកចូលទៅគៀកបាទ Short knees. ញល់ចាក់ញល់មកវិញមួយមួយបាទដោយសារខ្ពស់រៀងពិបាកបន្តិចចំកោងខ្លួនចាក់បានអត់ផ្អែកនឹងសង្វៀនរុញពោកសង្វៀនជង្គង់មួយមួយបាទអាយ៉ាកដាដោះចេញពីគ្នាទៀតទឹកពីរបាទមិនទាន់ចូលមកប្លង់ណាណែននៅឡើយទេបាទចលោជើងចេញដៃមកដៃចូលមុខម៉ងតង់ពេញមកមួយទៀតអោនផុតបោះឈ្មោះឆ្វេងណែនអូយបាទមួយណែននេះគឺល្មមនឹងចាប់ទឹកទី2ដែរអូហូហូយបាទទឹកនេះចុងទឹកចន្ទ្រាធ្វើបានល្អបាទទឹកនេះចុងទឹកចន្ទ្រាធ្វើបានល្អការប្រកួតគឺ3ទឹកមួយទឹក3នាទីតែស្រុកគេនោះគឺថាសម្រាប់តែ1នាទីទេបាទសម្រាប់តែ1នាទីទេបាទការរៀបចំដោយស្ថាប័ន USICA បាទស្ថាប័នបដាល់របស់សហរដ្ឋអាមេរិកដណ្ដើមខ្សែក្បាត់បាទសហព័ន្ធកីឡាបដាល់គុណខ្មែរបន្ទាប់ពីគូនេះទៅគឺមានកីឡាករ Jordan Bautista ត្រូវប្រកួតជាមួយ Adam Sabin ហើយបន្ទាប់ពី Adam Sabin នេះចូលដល់គូខ្មែរយើងទៅដេញគ្នាទៅតែម្ដងលនបញ្ញាបាទប៉ះ Jose Aquino តបមកឡៅចត្រាប៉ះអ៊ីវ៉ាន់ប៊ូតុនអ៊ីវ៉ាន់ប៊ូតុននឹងខែមុនវាយឈ្នះរឿងសាភ័ណ្ឌបាទអញ្ចឹងលើកនេះលនបញ្ញាឡៅចត្រាមកសាក់អ៊ីវ៉ាន់ប៊ូតុនម្ដងនិងចុងក្រោយគឺពេជ្រសម្បត្តិបាទត្រូវប្រកួតជាមួយ Malcolm Hill ឥឡូវយើងងាកមកមើលគូនេះគូគូអឺទី12បាទគូទី12ទឹកទី3ដែលជាទឹកដាច់ព្រាត់ដណ្ដើមខ្សែក្រវ៉ាត់ចូលគៀបោះជង្គង់ពី Jackson ចន្ទ្រាចាប់លមូលចូលអែបនឹងសង្វៀនផ្អែកមកខាងនេះវិញខាងនេះរុញច្រានមកខាងនេះវិញបាទកំពុងតែងីយក់អូចន្ទ្រារុញទៅអឹបនឹងសង្វៀនវិញម្ដងរុញទៅអឹបនឹងសង្វៀនហើយក៏រុញជង្គង់ឡើងយូតអូយមួយបីល្អណាស់ពេញជើងនេះអូខាងនោះរុញមកផ្អែកសង្វៀនវិញម្ដងបាទមកកម្លាំងច្រាននឹងម្នាក់ម្ដងឥឡូវ Jackson រុញអឹបហើយរុញអឹបចន្ទ្រារើមកវិញអញ្ញាកដាលឃើញថាមិនស្រួលទេបាទចំហអត់មានឥឡូវធាក់មួយជើងរបស់ចន្ទ្រាបោះមួយដៃថែមមួយជង្គង់របស់ Jackson វិញចន្ទ្រាចូលគៀកធាក់មួយជើងរបស់ Jackson ចន្ទ្រានៅតដាចូលទឹកឆ្វេងរងជាប់ឆ្វេងម្ដាយទៀតផ្លេសមួយរុញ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 ចាប់អោបរុញទៅនឹងជ្រុងបាទអែបនឹងសង្វៀនផ្អែកសង្វៀនកាច់សំយងចុះមកបានអត់ជង្គង់ឡើងបានអត់អត់ទេបាទគូនេះតកាលណាចាប់គ្នានេះគូរុញគ្នាទៅវិញទៅមកមកជង្គង់ចន្ទ្រាផាល់ផាល់ឆ្អឹងផាល់ជង្គង់វិញដែរជង្គង់ចន្ទ្រាជង្គង់ Jackson បាទទៅវិញទៅមកអញ្ញាកណ្ដាលឃើញថាបើកងខ្សែកងដៃនឹងខ្សែទាំងវាអានឹងខាត់ចេញតែអត់ទេ7មកវិញអូយចន្ទ្រាដួលតែឯងមិនមានការថែមទេមើលទៅបាទមិនមានទេបន្តការប្រកួតពាក់កណ្ដាលផ្លូវនៅក្នុងទឹកផ្ដាច់ព្រាត់ Let's see if he manages ក្នុងទឹកផ្ដាច់ព្រាត់ស្រេកបន្តិចទះក្រោមម្ដាយបាទពីចន្ទ្រាចូលពួររបស់ Jackson ថយតិចតិច Jackson ដកខ្លួនថយបន្តិចវិញលើកជើងស្ដាំលើកជើងឆ្វេងធាក់បោះឆ្វេងចូលម្ដាយរបស់ចន្ទ្រាល្អណាស់បាទមិនមានឱកាសវាយកែងទេពីរដៃរបស់ឡៅចន្ទ្រាសោកសើយចាប់ចាប់បានចាប់បានបាទធ្វើម៉េចអ្នកណាអ្នកណាចេញជង្គង់បានមុនលលាក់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 បុកមកជង្គង់ចូលភ្លើងពី Jackson ទៅលើឡៅចន្ទ្រាបាទចន្ទ្រាញោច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 មកឆ្វេងឥឡូវហើយញោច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 បាទអាយ៉ៃថយក្រោយពីរដៃរបស់ចន្ទ្រា Jackson ដើរចូលដើរចូលបឡោះគុំទឹកមកជើងរបស់ចន្ទ្រាញោចចូលចូលជង្គង់វិញពី Jackson រុញផ្អឹបរុញផ្អឹបនឹងជ្រុងរុញផ្អឹបនឹងជ្រុងជាយឹមដោះជាយឹមដោះជង្គង់របស់ Jackson អញ្ញាកណ្ដាលមើលយ៉ាងប្រុងប្រយ័ត្នជង្គង់ Jackson បាទជង្គង់ Jackson ប៉ុន្តែយ៉ាងណាក៏ដោយមានធ្ងន់ខ្លះស្រាលខ្លះទៅតាមការរៀបរៀងបាទពីគូប្រកួតចន្ទ្រាថយ Jackson ដើរចូលពីរដៃបាត់កែងកាត់ទឹកមកជើងកាប់ចានចង់លបូតខ្លួនចេញពីសង្វៀនហើយ Jackson មិនមិនអីទេបាទមិនអីទេធាក់មកជើងពី Jackson ចន្ទ្រាសេរីសេរីសេរីតម្លាក់គុំយោលមួយមួយបោះឆ្វេងម្ដាយចូលកណ្ដាលដើមទ្រូងបាទដោលត្រង់ទៅតែម្ដងដោលត្រង់សេរីមួយទៀតសោយស្ដាំម្ដាយកិច្ចផុតទឹកសងមកជើងវិញពី Jackson ចន្ទ្រាទម្លាក់ឃុំតាមដំណើរទម្លាក់ឃុំយោកយោកបោះឆ្វេងចូលពេញបានមុខមួយបាទមុខមួយអាយ៉ែថយក្រោយបន្តិចចប់ហើយទឹកទី3ចប់ហើយទឹកផ្ដាច់ព្រាត់ខ្សែក្រវ៉ាត់បានទៅលើកីឡាកររូបណាបាទខ្សែក្រវ៉ាត់នេះគឺដឹកពីខ្មែរទៅ2គ្រឿងបាទនៅក្នុងថ្ងៃសន្និសីទកសែនយើងបានឃើញហើយមួយគ្រឿងបានរបូតហើយគឺបានទៅលើកីឡាករនីកាណាដាដែលបានឈ្នះបន្ទុលើកីឡាករនីអេយ៉ានុតឥឡូវមួយគ្រឿងដែលដឹកពីខ្មែរទៅទៀតនេះបានទៅលើខ្មែរឬក៏សហរដ្ឋអាមេរិកណបាទខណៈដែល3គូរបស់កម្ពុជាដែលមានលនបញ្ញាមានឡៅចត្រានិងពេជ្រសម្បត្តិគឺជាខ្សែក្រវ៉ាត់របស់ស្ថាប័ន UCK នៅអាមេរិកវិញបាទនេះបងប្អូនគឺការចូលរួមពីបងប្អូនបាទនៅក្នុងសាលប្រដាល់ចន្ទ្រាបង្ហាញការគោរពទៅដល់ Horn Jackson បាទខ្សែក្រវ៉ាត់លោកស្រាប់ស្រឿយក៏បានយកមកក្នុងសង្វៀនហើយដែរ Ring announcer រងចាំទទួលក្រដាស់លទ្ធផលពីគណៈវិនិច្ឆ័យបងប្អូនកំពុងតែរងចាំមើលថាតើលទ្ធផលទៅជាយ៉ាងណា Ring announcer ទាំងខ្មែរទាំងបរទេសក៏បានចូលមកដល់រងចាំការផ្ដល់នៅបន្ទុសរុបចុងក្រោយអរគុណលោកស្រាប់ស្រឿយដែលកំពុងតែកាន់ខ្សែក្រវ៉ាត់បាទលោកស្រឡាញ់គុណខ្មែរណាស់បាទមានក្លឹបនៅសហរដ្ឋអាមេរិកហើយក៏លោកបន្តបបើកក្លឹបបាទនៅក្នុងប្រទេសកម្ពុជាមិនត្រឹមតែគាត់ស្រឡាញ់ទេបាទសូម្បីតែកូនគាត់បាទស្រាប់ប្រធីក៏ជាអ្នកប្រដាល់មួយរូបផងដែរមានអ្នកប្រដាល់ដែលចេញពីក្លឹបគាត់ទៅច្រើនមិនថាកូនមិនថាអឺអ្នកណាដែលស្រឡាញ់គុណខ្មែរលោកបានរួមចំណែកនៅក្នុងការផ្សព្វផ្សាយប្រដាល់គុណខ្មែរបាទហើយធ្វើការទំនាក់ទំនងជាបន្តបន្ទាប់ជាមួយនឹងអាយុដាមខៅឆាយប្រធានសហព័ន្ធកីឡាប្រដាល់គុណខ្មែរនៅក្នុងទស្សនវិស័យដ៏វែងឆ្ងាយដែលនេះគឺជាបេសកកម្មទី2ទៅកាន់សហរដ្ឋអាមេរិកក៏នឹងបន្តទៅបន្តបន្ទាប់ទៀតបាទទស្សនិកជនជាទីមេត្រីបន្ទុប្រហែលជាប្រដេញប្រកិតប្រគៀកគ្នាមែនតើហើយបានជាការបោករៀងយូរបន្តិចបាទឥឡូវសម្រាប់មកហើយដោយមានគណៈអធិបតីលោកឡើងមកដែរចាំមើលលទ្ធផលថាទៅជាយ៉ាងណាបាទ The judges scored all three rounds, 29-28 in the red. Winners the red corner. បាទអបអរសាទរ49ទល់នឹង40បាទពីការបូកសរុបបន្ទុកពីចៅក្រមដូច្នេះជ័យជំនះនឹងក្លាយជាម្ចាស់ខ្សែក្រវ៉ាត់បានទៅលើឡៅចន្ទ្រារបស់កម្ពុជាអបអរសាទរអបអរសាទរបាទ អមដោយខ្សែក្រវ៉ាត់គឺមានទឹកប្រាក់លើកទឹកចិត្តបន្ថែមពីអ្នកអង្គការសំអាងវឌ្ឍនៈចំនួន15លានរៀលបន្ថែមពីលើតម្លៃខ្លួនរបស់កីឡាករឡៅចន្ទ្រាខ្សែក្រវ៉ាត់ដ៏ស្អាតអមដោយទង់កម្ពុជានិងទង់សហរដ្ឋអាមេរិកអមដោយ logo សហព័ន្ធអមដោយ logo បាទគ្រុឌគុណខ្មែរផងដែរបាទពីរគូបាទឈ្នះមួយចាញ់មួយហើយយើងនៅសល់3គូទៀតថាយើងយកខ្សែក្រវ៉ាត់ពីស្រុកអាមេរិកបានមកដែរឬអត់ណបាទយកខ្សែក្រវ៉ាត់បានមកដែរឬអត់បាទខ្សែក្រវ៉ាត់ពីយើងទៅរបូតមួយយកមកវិញបានមួយបាទ។